រួមសហការជាមួយក្រុមហ៊ុនខ្មែរ Berry Cheese ដែលជាក្រុមហ៊ុនខ្នាតជាក់ធំជាងគេនិងល្បីល្បាញជាងគេក្នុងប្រទេសកម្ពុជា Have a open ហើយថ្ងៃនេះគឺជាថ្ងៃពិសេសថ្ងៃដែលយើងចាប់ផ្ដើមបើកនៅការប្រគំតន្ត្រីខ្នាតយក្សដើម្បីដំណើរការទូទាំងខេត្តក្រុងរវាងក្រុមហ៊ុនខ្មែរ Berry Cheese និងក្រុមហ៊ុនសាឡេផងដែរហើយឆ្នាំមុនយើងបានបង្កើតនៅមហាព្រឹត្តិការណ៍ដ៏អស្ចារ្យដែលទទួលបានការច្រើនគ្រប់គ្រងយ៉ាងច្រើនលើសលប់ហើយឆ្នាំនេះខ្ញុំរឹតតែរំពឹងខ្ពស់ជាងឆ្នាំមុនដោយសារក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់អ្នកអង្គការរឿងមេងសហស្ថាបនិកក្រុមហ៊ុនខ្មែរ Berry Cheese ដែលលោកតែងតែខិតខំប្រឹងប្រែងផលិតនៅផលិតផលដែលមានគុណភាពខ្ពស់ ទន្ទឹមនឹងនេះខ្ញុំជឿជាក់ថាការចាប់ដៃគូគ្នានេះនឹងធ្វើឲ្យពួកយើងកាន់តែជោគជ័យហើយនឹងរីកចម្រើនទៅមុខហើយអ្វីដែលជាពិសេសថ្ងៃនេះខ្ញុំពិតជារំភើបដែលបានរួមសហការជាមួយអ្នកអង្គការលៀងមេងដែលគាត់ជានិមិត្តរូបជា idol របស់ខ្ញុំ Sunday. លោកមិនត្រឹមតែជោគជ័យខាងផ្នែកសុខភាពទេលោកជោគជ័យទាំង business សុខភាពព្រមគ្នាតែម្ដង And